វគ្គទី6ចិត្តដែលជាប់ទំនាយតន្ត្រីបើកវគ្គបែបរំជួលចិត្តចូលសាច់រឿង អ្នកនិទានសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់មកកាន់រឿងលងស្នេហ៍ប្រពន្ធអ្នកជិតខាងវគ្គទី6នៅក្នុងវគ្គមុនយើងបានឃើញការប្រឈមមុខដ៏តានតឹងរវាងវីរៈនិងរទ្ធីសង្គ្រាមដែលធ្លាប់ស្ងៀមស្ងាត់ត្រូវបានបោះចេញតាមពាក្យសម្ដីពាក្យមួយឃ្លាប្រពន្ធខ្ញុំគឺជាកម្មសិទ្ធិរបស់ខ្ញុំបានคล้ายជាព្រួញចិត្តធំមួយសម្រាប់សូម៉ាលីពាក្យនោះមិនមែនសម្ដីធម្មតាប៉ុន្តែវាជាផ្នែកមួយនៃការកាន់កាប់ជារបាត្រវាក់នៃចងនាងជាប់នឹងជីវិតមិនមានសេរីភាពតើបេះដូងមនុស្សអាចជាប់ទំនាយបានមែនទេឈុតឆាកទី1ភាពស្ងៀមនៅបេះដូងកំពុងរលាយអ្នកនិទានក្រោយពេលប្រជុំមុខបញ្ចប់វីឡាដែលស្ងប់ស្ងាត់គួរឲ្យគេចាប់អារម្មណ៍បានស្ងៀមស្ងាត់ជាថ្មីប៉ុន្តែភាពស្ងៀមនោះមិនមែនស្ងប់ស្ងាត់ដូចមុនទេវាជាស្ងៀមស្ងាត់ដែលហាក់ដូចជាការបង្កើតសំណោចលើសិទ្ធិសិទ្ធិមនុស្សម្នាក់សូម៉ាលីឈរนิ่ងនៅចំកណ្ដាលបន្ទប់នាងមិនយំទេមិននិយាយអ្វីទេប៉ុន្តែក្នុងចិត្តនាងទ្រឺរង់នៅសាសនាមឈឺចាប់អស្ចារ្យបន្ទប់នេះបង្ហាញអំណាចរបស់ប្តីនាងពេញលេញនៃវត្ថុប្រើប្រាក់ថ្លៃប៉ុន្តែគ្មានអ្វីទេដែលជារបស់នាងពិតសេរីភាពរបស់នាងត្រូវបានដកយកយ៉ាងទាំងស្រុងឈុតឆាកទី2ការបែកបរដោយស្ងៀមអ្នកនិទានចំពោះមនុស្សត្រូវជាប់នៅទំនាយអារម្មណ៍អស់រយៈពេលយូរពេលណានាងឈរជិតជានៃចំចាំងហើយមិនអាចថយក្រោយបានទៀតភាពខ្លាចនឹងคล้ายជាកម្លាំងសូម៉ាលីឈប់ស្រវាំងទឹកភ្នែកនាងចាប់ផ្ដើមបេះបោដោយស្ងៀមស្ងាត់ការបេះបោដែលគ្មានសំឡេងនាងកំពុងស្វែងរកអំណាចអាវុធមួយអ្វីមួយដែលធ្វើឲ្យនាងរួចផុតពីការគ្រប់គ្រងដ៏ធ្ងន់ធ្ងរនេះយប់មួយបានផ្ដល់ឱកាសនោះឈុតឆាកទី3កូនសោសម្ងាត់អ្នកនិទាននៅពេលដែលរទ្ធីកំពុងនិយាយទូរស័ព្ទក្រៅផ្ទះសូម៉ាលីបានឈ្លានព្រួយទៅកាន់តុធ្វើការរបស់គាត់ដៃនាងស្ទើរកែលុងលើកាបូបស្នាក់ការដ៏ប្រណិតនៅខាងក្នុងមានឯកសារសម្ងាត់មួយដែលរួមបញ្ចូលវិក័យប័ត្រពីហាងគ្រឿងអលង្ការថ្លៃមួយអ្វីដែលធ្វើឲ្យនាងក្រហមភ្នែកគឺកាលបរិច្ឆេទវាជាថ្ងៃកំណើតរបស់នាងប៉ុន្តែរឿងប៉ុណ្ណោះគឺនោះជាថ្ងៃដែលរទ្ធីប្រាប់ថាគាត់ត្រូវទៅជួបការងារតន់ចិត្តនៅខេត្តមួយនាងរងចាំគាត់ម្នាក់ឯងនៅផ្ទះហើយគាត់ចេញទៅទិញកយសាយភេសជ្ជមួយដែលមិនមែនសម្រាប់នាងចង់បញ្ចប់ចិត្តដែលដាច់ចេញពីទំនាយអ្នកនិទានវិក័យប័ត្រមួយសន្លឹកបានធ្វើឲ្យពិភពលោកនាងធ្លាក់ចុះក្តីស្រឡាញ់របស់នាងផុតទៅប៉ុន្តែចំណុចនៃកម្លាំងថ្មីបានកើតមានវាជាកូនសោដើម្បីបំបែកច្រវាក់ទាំងអស់ពេលនេះសូម៉ាលីមិនមែនជាស្ត្រីកំសត់នៅក្រោមសម្លេងស្វាមីទៀតទេនាងកំពុងកាន់អាវុធដ៏ធំទ្រឹងមួយនៅក្នុងដៃ
តានាងនឹងប្រើវាដោយម្ដេចតើសង្គ្រាមនៃចិត្តនេះនឹងបញ្ចប់ដោយអីដោយការបាក់បែកឬមួយក៏រួចខ្លួនតន្ត្រីបញ្ចប់វគ្គបែបបំលឺស្នេហ៍និងបន្សល់ចម្ងល់ឈុតឆាកទី7ល្បែងអំណាចតន្ត្រីបើកវគ្គបែបតាន់តឹងនិងអាថ៌កំបាំងអ្នកនិទាននៅវគ្គមុនវិកយប័ត្រមួយសន្លឹកបានក្លាយជាកូនសោដែលបើកសោសេរីភាពសូម៉ាលីដែលធ្លាប់ស្លៀកស្រមោលនៃការភ័យខ្លាចឥឡូវបានក្លាយជានារីដែលមានភ្នែកស្ទួនដូចសួនព្រៃសង្គ្រាមនេះមិនមែនជារឿងបេះដូងទៀតទេវាបានក្លាយជាល្បែងអំណាចដែលដាក់តម្រង់លើសេរីភាពសូមតាមដានវគ្គទី7ឈុតឆាកទី1យុទ្ធសាស្ត្រជានិច្ចក្នុងភាពស្ងប់ស្ងាត់ព្រឹកដើមថ្ងៃបរិយាកាសនៅក្នុងផ្ទះមិនប្រែប្រួលតែសូម៉ាលីមិនដូចមុននាងរៀបចំអាហារព្រឹកឲ្យរទ្ធីដូចជាធម្មតាប៉ុន្តែភ្នែកដែលធ្លាប់ស្រងោកកាន់តែជាប់នឹងភាពក្រអៀវស្ងប់គ្រប់ចលនារបស់នាងសូម្បីតែមិនលឿនតែជាក់លាក់នាងកំពុងរងចាំពេលវេលាសមរម្យដើម្បីវាយបករិទ្ធីពិចារណាថាភរិយារបស់ខ្ញុំទំនងជាចាញ់នឹងជោគវាសនាទៅហើយល្ងាចនេះបងមានជំនួបជាមួយថ្នាក់លើក៏កុំភ្លេចរៀបចំខោអាវឲ្យបងថងគាត់និយាយដោយសំឡេងគ្មានការចាប់អារម្មណ៍ដូចជាសំឡេងបញ្ជាទាំងស្រុងចាស់បងសូម៉ាលីឆ្លើយស្ងាត់ស្ងាត់តែខ្លួនបន្តញញឹមក្នុងចិត្តនាងដឹងថាពេលវេលារបស់នាងមកដល់ហើយបំឈុតឆាកទី2ក្រាបបែកលើតុអាហារតន្ត្រីបើកបន្តិចបែបតានតឹងនៅពេលល្ងាចសូម៉ាលីរៀបចំខោអាវដូចគ្រប់លើកបន្ទាប់ពីនោះពួកគេទាំងពីរអង្គុយអញ្ជើញអាហារពេលល្ងាចរិទ្ធីនិយាយអំពីភាពសំខាន់របស់ខ្លួននៅការិយាល័យដូចជាធម្មតាកុំបានគេមើលថាខ្លួនគួរឲ្យចង់បានតែវាជាការអួតចំសូម៉ាលីមើលគាត់ដោយភ្នែកក្រហមត្រជាក់ជាក់នាងនិយាយស្ងាត់ស្ងាត់បងអូនគ្រាន់តែគិតអំពីថ្ងៃខួបកំណើតអូន2ខែមុនរិទ្ធីចាប់ផ្ដើមស្ងៀមបងប្រាប់ហើយថាបងជាប់ប្រជុំទាន់ហេតុបងរវល់ណាស់សូម៉ាលីញញឹមតែមិនសូវឃើញស្នាមស្រឡាញ់បងរវល់ទាល់តែទៅទិញខ្សែគ្រឿងលម្អមួយពីហាងល្បីតែអូនគិតថាបងអាចនឹងភ្លេចយកវាដាក់អូនទេបំតន្ត្រីផ្អាកភ្លាមអ្នកនិទានសំឡេងក្នុងក្បាលរបស់រិទ្ធីផ្អាកដោយពិភពលោកបោះបង់បង្រួមនិងនៅពេលនោះនាងយកវិកយប័ត្រមួយចេញពីអាវដាក់ស្ងាត់ស្ងាត់លើតុផោះតាំងនៅតុនេះហើយបងរិទ្ធីមើលវិកយប័ត្រដូចជាសារការពិតដែលកុំឲ្យស្ដាប់អំណាចដែលគាត់មានក៏បាត់បង់ដូចជាកន្ទុយភ្លើងត្រីស្រែទឹកថឈុតឆាកទី3សន្តិភាពប្រកបដោយការស្ងាត់ចិត្តតន្ត្រីបែបអាថ៌កំបាំងលេងស្រួល
អ្នកនិទានរិទ្ធីមិនបានផ្ទុះទេគាត់ជាជាមគំនិតគាត់ដឹងថាត្រូវចាញ់គាត់និយាយថាវាជាកាដូឲ្យភ្ញៀវគ្រាន់តែច្រឡំប៉ុន្តែសូម៉ាលីមិនស្ដាប់អូនមិនចង់ដឹងរឿងអតីតទេនាងនិយាយស្រួលប៉ុន្តែសម្រេចចិត្តច្បាស់ចាប់ពីថ្ងៃនេះអូនត្រូវការសេរីភាពវិញរិទ្ធីស្ងៀមអូនចង់ទៅក្រៅពេលដែលចង់អាចជួបមិត្តភក្តិហើយអូនក៏ប្រហែលចង់ទៅរាំឡើងវិញនាងមើលគាត់ដាច់ចិត្តបើបងមិនយល់ព្រមវិកយបត្រនេះអាចទៅដល់ដៃភរិយារបស់ថ្នាក់លើបងអូនបានឮថាគាត់ចូលចិត្តគ្រាវអលង្ការណាស់មើលអ្នកនិទានសូម៉ាលីបានដណ្ដើមយកអំណាចរបស់នាងវិញរិទ្ធីដឹងថាបើរឿងនេះជ្រែកក្រៅការងារគាត់ចប់ហើយគាត់គ្រាន់តែភ្ញាក់ស្មើហើយកាន់តែស្ងៀមស្ងាត់សន្តិភាពបានត្រឡប់វិញប៉ុន្តែជាសន្តិភាពស្រមោលផ្ទះមួយដែលធ្លាប់ជាពន្ធនាគារឥឡូវកូនសោស្ថិតនៅក្នុងដៃអ្នកជាប់ពន្ធនាគារមែនតែនប៉ៅអ្នកនិទានសូម៉ាលីបានដណ្ដើមយកសេរីភាពមួយចំណែកវិញប៉ុន្តែអ្វីទៅដែលនាងនឹងសម្រេចចំពោះវីរៈបរិះដែលនៅផ្ទះចិត្តមួយដែលមិនដូចប្តីនាងតោះរងចាំវគ្គទី8ចាប់ផ្ដើមជីវិតថ្មីជាមួយស្នេហ៍ក្រៅកាត់វគ្គទី8ចាប់ផ្ដើមជីវិតថ្មីជាមួយស្នេហាតន្ត្រីបាក់វគ្គបែបស្រទន់មានក្លិនសង្ឃឹមនិងរ៉ូមែនទិកអ្នកនិទាននៅក្នុងវគ្គមុនសូម៉ាលីបានប្រើផាត់ទៅតាំងដ៏ត្រឹមត្រូវដើម្បីដណ្ដើមយកសេរីភាពដំបូងរបស់នាងវិញពីប្តីដ៏អំណាចឆ្លុបឆ្លាន់ផ្ទះដែលធ្លាប់ជាពនាគារចិត្តបានបើកទ្វារចេញវិញប៉ុន្តែតើសេរីភាពដែលគ្មានការរួមនៅជាមួយមនុស្សដែលនាងស្រឡាញ់នោះមានន័យដែរឬទេសូមស្វាគមន៍ទៅកាន់វគ្គទី8ឈុតទី1ជំហានដំបូងនៃសេរីភាពអ្នកនិទានប៉ុន្មានថ្ងៃកន្លងទៅក្នុងសេចក្តីស្ងប់ស្ងាត់ដ៏ប្រឌិតរិទ្ធីមិនហ៊ានប៉ះពាល់នាងដូចមុនទៀតទេគេបានត្រឹមជាសុទ្ធតែមើលឃើញនាងជាមួយចក្ខុសង្ស័យនិងខឹងសម្បារតែម្ដងថ្ងៃល្ងាចមួយសូម៉ាលីបានស្លៀកពាក់សម្លៀកបំពាក់ដែលនាងស្រឡាញ់មិនមែនជាដែលគេបង្ខំឲ្យស្លៀកដូចមុនទេនាងដើរចេញពីផ្ទះដោយជំហានរឹងមាំមិនចាំបាច់បិទមុខឬបិទមុខដោយស្ត្រីរងគ្រោះតែម្ដងទេថ្ងៃនេះនាងជាមនុស្សថ្មីនាងមិនបានទៅផ្សារក៏មិនទៅហាងសំអាងទេតែនាងទៅសួនសាធារណៈតូចមួយក្នុងបារីនៅទីនោះនាងអង្គុយលើបង្គោលថ្មធ្វើដូចជានឹកស្រមៃចិត្តដួងនាងកំពុងមានភ្លើងអារម្មណ៍ដោះឡើងនាងដកទូរស័ព្ទចេញដៃនាងចាប់បលិចមិនមែនដោយការភ័យទេប៉ុន្តែដោយការចង់ឃើញនាងចុចទៅលេខ1ដែលនាងបានចងចាំនៅក្នុងចិត្តយូរណាស់ហើយអាឡូសំឡេងបរិះម្នាក់លេចឡើងបងវីរៈអូនសូម៉ាលីនាងនិយាយស្រាលវីរៈស្ទើរតែធ្វើទូរស័ព្ទធ្លាក់ពីដៃសូម៉ាលីមានអីបងរិទ្ធីអត់ទេអត់មានអីទេអូនមានសេរីភាពហើយ
តាបងទំនេរទេយើងអាចជួបគ្នាបានទេជួបទី2ជំនួបដំបូងក្នុងពន្លឺថ្ងៃតន្ត្រីរ៉ូមែនទិកបោះត្រចៀកស្រាលៗអ្នកនិទាននៅហាងកាហ្វេទូចមួយចុចនឹងជ្រកជុលបឺរីពេលវេលានេះបានក្លាយជាសាក្សីនៃការជួបជុំដំបូងរបស់ស្នេហាជាផ្លូវការនេះជាលើកដំបូងដែលពួកគេអាចជួបគ្នាបានក្នុងពន្លឺថ្ងៃដោយគ្មានការមើលថែដូចជាសង្ស័យឬភ័យខ្លាចនោះទេវារៈមើលសូម៉ាលីក្រុងជាប់ភ្នែកមិនជឿថានារីស្រស់ស្អាតមុខមាត់ស្រស់ស្អាតចាប់តាំងពីចិត្តនេះគឺជានាងដដែលនាងបង្ហាញរឿងទាំងមូលឲ្យគាត់ដឹងចាប់ពីវិក័យប័ត្រពិតដែលនាំទៅរកការទាមទារសេរីភាពព្រមទាំងការចែងស្ទើររបស់រដ្ឋីវារៈអង្គុយស្ងៀមដោព្រួយនិងគោរពចំពោះភាពរឹងមាំរបស់ស្ត្រីម្នាក់ដែលគាត់ស្រឡាញ់អូនក្លាហានណាស់សូម៉ាលីបងអស់សំណើចសម្រាប់អូនគាត់និយាយហើយយកដៃគេកាន់ដៃនាងស្ទើរត្រឹងត្រួយត្រាយហើយលើកនេះសូម៉ាលីមិនបានដកដៃចិនទេនាងអនុញ្ញាតឲ្យគាត់ចាប់ដៃនាងដោយកម្ដៅចិត្តរបាំងដែលធ្លាប់កាន់ពីពួកគេមិនមានអានុភាពទៀតឡើយពេលនេះគឺជាពេលដើមនៃស្នេហាថ្មីដែលទាំងពីររងចាំដោយយ៉ាងជីវិតថ្មីបានចាប់ផ្ដើមដើរទៅដោយសូម៉ាលីកាន់ដៃវារៈនៅលើភ្លើស្រមោលនៃសេរីភាពមនតាចកន្លែងកើតហេតុស្រស់ស្អាតចម្រុះដើម្បីបង្ហាញជីវិតថ្មីពួកគេដើរលេងនៅសួនច្បារសើចយ៉ាងសប្បាយរីករាយដោយគូស្នេហាសូម៉ាលីទៅដល់ក្រុមហ៊ុនវារៈហើយឈរមើលគាត់ធ្វើការជាមួយភ្នែកពោពេញដោយក្តីស្រឡាញ់ឈុតសំខាន់វារៈនាំនាងទៅស្ទូឌីយោរ៉ាំនិងជួលបន្ទប់1ម៉ោងសម្រាប់នាងឯងនិងទីនោះគាត់បើកបទភ្លេងមួយនាងចាប់ផ្ដើមរ៉ាំយឺតបិទភ្នែកហើយរ៉ាំតាមចង្វាក់យ៉ាងស្រស់ស្អាតវារៈឈរមើលនាងដោយនឹកស្រមៃនិងរីករាយភ្លាមតន្ត្រីបានឈប់បន្ទាប់មកសូកាលេសំឡេងថតរូបអ្នកនិទាននៅជ្រុងផ្លូវមួយជាប់ស្ទូឌីយោនោះរថយន្តខ្មៅមួយបានចុចលាក់ខ្លួនបរិសម្នាក់ក្នុងរថយន្តនោះបានយកម៉ាស៊ីនថតឡែនយូមួយចុចថតរូបពេលវេលាដែលវារៈនិងសូម៉ាលីទីស្ទូឌីយោដោយក្តីសប្បាយតន្ត្រីបង្កប់វគ្គបែបអធិខាតនិងគ្រោះថ្នាក់អ្នកនិទានសូម៉ាលីនិងវារៈកំពុងឈានជើងដើមទៅរកអនាគតថ្មីដែលពោរពេញដោយសេរីភាពនិងសេចក្តីស្រឡាញ់តែគេភ្លេចថាសត្វឃាតដែលរងរបួសគឺជាសត្វដែលគួរភ័យបុកពិតតែរូបថតនោះចាំក្លាយជាអាវុធបំផ្លាញសុខភាពស្នេហារបស់ពួកគេទេតែសូមរងចាំវគ្គបន្ទាប់វគ្គទី10ស្រមោលនៃការសងសឹកតន្ត្រីបើកវគ្គបែបស្ងប់ស្ងាត់បន្តិចប្រែទៅជាអាចកំបាំងនិងតានតឹងអ្នកនិទានបន្ទាប់ពីពន្លឺនៃសេចក្តីសុខបានផ្លាស់ចេញក្នុងរយៈពេលខ្លីមេឃស្រហឹមបានចាប់ផ្ដើមកើតឡើងវិញវាមិនមែនជាព្យុះភ្លៀងធម្មតានោះទេប៉ុន្តែជាព្យុះនៃការសងសឹកដែលកំពុងរងចាំពេលបំផុតឈុតឆាកទី1ភាពស្ងប់ស្ងាត់មុនព្យុះអ្នកនិទានសប្តាហ៍មួយកន្លងទៅជីវិតរបស់សូម៉ាលីជាបន្តបន្ទាត់ក្រោមកិច្ចព្រមព្រៀងសន្យាឈប់សមរភូមិដែលស្ទើរតែបែកបាក់អ្វីដែលប្លែកនោះគឺអត្តចរិតរបស់រដ្ឋីបានផ្លាស់ប្ដូរយ៉ាងចម្លែកគាត់ឈប់អំពាវនាវឈប់ខឹងឈប់តាក់ដៃតលតែសប្តាហ៍ថ្ងៃផ្ទុយទៅវិញ
គាត់ប្រព្រឹត្តខ្លួនជាមនុស្សស្លូតបតប៉ុន្តែជាស្លូតបតបែបត្រជាក់ខ្លាំងនិងគួរឲ្យស្រឡាញ់បំផុតគាត់សួរនាំសួរសុខទុក្ខមានស្នាមញញឹមគ្រាន់តែស្រាលតែចម្លែកបំផុតថ្ងៃនេះអូនទៅរាំដុលណាម្នាក់ឯងទេគាត់និយាយជាមួយសំឡេងទន់ទាញក្នុងពេលញ៉ាំបាយល្ងាចសមលីអាចដឹងថាអ្វីមិនធម្មតាទេភាពស្ងប់ស្ងាត់នេះកាន់តែគួរឲ្យខ្លាចជាងការឈឺចាប់ណាមួយដែលនាងធ្លាប់ជួបប្រទះដូចជាមេឃស្រឡះមុនព្យុះធំមួយដូចជាអំពូលភ្លើងតាំងសញ្ញាអន្តរាយមកដល់ឈុតឆាកទី2អន្ទាក់បានដាក់តន្ត្រីតានតឹងខ្លាំងឡើងអ្នកនិទានយប់ថ្ងៃសៅរ៍មួយនៅពេលសមលីកំពុងអានសៀវភៅស្ងប់ស្ងាត់ក្នុងបន្ទប់ទទួលភ្ញៀវរទ្ធីបានដើរចូលមកដោយកាន់សុងឯកសារមួយក្នុងដៃអូនមើលទៅមានសុភមង្គលណាស់ពេលនេះគាត់និយាយស្រួលហើយអង្គុយចុះលើសាឡុងបងមានអំណោយមួយឲ្យអូនអំណោយសម្រាប់សេរីភាពថ្មីរបស់អូនសមលីទទួលយកសុងនោះដោយដៃចលាចលហើយក្នុងសុងនោះគឺមិនមែនឯកសារទេតែជារូបថតរូបស្មើមួយសន្លឹកពីរសន្លឹករូបនាងដែលដាក់ដៃជាមួយវីរៈនៅសួនច្បាររូបគេអង្គុយជជែកគ្នានៅហាងកាហ្វេរូបនាងញញឹមខណៈចេញពីស្ទីឌីយោរ៉មហើយសន្លឹកចុងក្រោយវាបានធ្វើឲ្យបេះដូងនាងត្រជាក់ជាប់វាជារូបវីរៈអូបនាងយ៉ាងស្និទ្ធស្នាលនៅចំហាឆាត់ឡានគ្រឿងភ្លើងដែលនាងធ្លាប់ប្រើបង្ហាញឯកសារបែបបទវិកយបត្រឥឡូវនេះហាក់បីដូចជាគ្មានអត្ថន័យចំពោះរូបថតទាំងនេះវាដូចជាអាវុធអណ្ដែបមិនអាចប្រឆាំងបានរទ្ធីញញឹមជារូបអ្នកឈ្នះល្បែងអូនអាចបំផ្លាញអាជីពបងបានតែរូបទាំងនេះអាចបំផ្លាញជីវិតអូននៅស្ថាបត្យករដែលអូនស្រឡាញ់បានទាំងមូលឈុតឆាកទី3ការជាប់គាំង Checkmate អ្នកនិទានល្បែងឈ្នះចាញ់បានប្រែប្ដូរសមលីគេចាក់ចេញពីនិរន្តរភាពសេរីភាពហើយចូលទៅពនាគារផ្លូវជត់ថ្មីមួយចាប់ពីស្អែកទៅអូនត្រូវបញ្ឈប់ការចេញក្រែកាត់បន្ទីការទំនាក់ទំនងជាមួយគ្រប់មនុស្សនិងដោយពិសេសចាប់ផ្ដើមបាត់បង់ខ្លួនពីអាវីរៈភ្លាមអូនត្រូវត្រឡប់មកធ្វើការជាប្រពន្ធល្អមួយសាជាថ្មីតែចាំឲ្យបានល្អអូននៅក្រោមការអត់ធ្មត់របស់បងតែមួយគត់សមលីស្ងៀមស្ងាត់តែទឹកភ្នែកនាងបានចាប់ផ្ដើមហូរចុះពាក្យចុងក្រោយរបស់គាត់ដូចជាចាប់រំលោភចិត្តនាងដល់សាច់ឈាមបើអូនហ៊ានបងនឹងធ្វើឲ្យវិនាសអនាគតស្ថាបត្យករដែលអូនស្រឡាញ់ដល់ចំណុចមិនអាចឃើញពន្លឺថ្ងៃវិញតន្ត្រីសោកស្ដាយនិងងងឹតស្រែកឡើងស្រឡប់អ្នកនិទានសមលីមិនអាចទ្រាំនឹងបំផ្លាញអនាគតរបស់វីរៈបានទេនាងអាចស្ទើរចិត្តសម្រាប់ខ្លួនឯងតែគាត់នាងមិនអាចឲ្យគាត់បាត់បង់អ្វីបានឡើយតន្ត្រីបញ្ចប់បែបងងឹតអ្នកនិទានពេលនេះរទ្ធីក្លាយទៅជាអ្នកកាន់ល្បែងសមលីត្រូវជ្រើសរើសរវាងការចោទចែងឬទាញអ្នកដែលស្រឡាញ់ទៅកាន់ភាពវិនាសជាមួយគ្នាជំរឿទាំងអស់សុទ្ធតែប៉ះពាល់ចិត្តនិងជីវិតហើយអ្វីនឹងកើតឡើងនៅវគ្គក្រោយវគ្គទី10បេះដូងដែលប្រេះស្រាំមន្ត្រីបើកវគ្គបែបសោកសៅនិងសង្ឃឹមអសល់អ្នកនិទាន
បន្ទាប់ពីល្បែងអំណាចបានត្រឡប់ផ្លាស់ប្ដូរសុមាលីបានដួលជួលស្ថានភាពជាប់គាំងឡើងវិញនេះគឺជាជម្រើសដ៏ឈឺចាប់បំផុតដែលនាងត្រូវជ្រើសរើសបេះដូងដែលនាងស្រឡាញ់កំពុងជាប់គាំងនៅមុខជ្រុងខណៈដែលការពិតកំពុងសងរែងថាបានបាត់បង់គ្រប់យ៉ាងតោះសូមរីលាយអានវគ្គទី10ឈុតឆាកទី1យប់ដែលមិនអាចដេកបានយប់នោះមានតែភាពស្ងប់ស្ងាត់ដោយគីភ្លៀងមុនប៉ាំងដីសុមាលីអង្គុយនៅក្នុងបន្ទប់ងងឹតដោយម្នាក់ឯងរូបថតទាំងនោះត្រូវបានបន្លាយពេញលើគ្រែទឹកភ្នែកនាងបានស្ងួតទៅហើយគ្រាន់តែទុកសល់នៅអារម្មណ៍រងានិងស្ងៀមស្ងាត់ដ៏ក្រឹងចិត្តនាងយករូបថតមួយសន្លឹកឡើងមើលវាជារូបវីរៈញញឹមដោយសភមង្គលរូបញញឹមនោះដែលធ្លាប់ធ្វើឲ្យនាងក្តីសង្ឃឹមបច្ចុប្បន្នវាចាក់ចូលបេះដូងដោយកាំបិតធ្វើឲ្យនាងឈឺចាប់ស្ទើរឈប់ដកដង្ហើមនាងដឹងច្បាស់ពីរូបភាពមនុស្សឈ្មោះរិទ្ធីបើគាត់និយាយថានឹងបំផ្លាញវីរៈគាត់នឹងធ្វើអនាគតរបស់វីរៈអាជីពរបស់គាត់អាចរលាយជាចារលើដីដោយសារតែសុមាលីនាងមិនអាចឲ្យរឿងនេះកាត់ឡើងបានទេក្នុងឈឺចាប់កាលណានាងបានធ្វើការសម្រេចចិត្តមានតែជំរឿតែមួយគត់នាងត្រូវសុំចេញពីជីវិតគាត់ដោយធ្វើឲ្យគាត់ជឿថានាងមិនស្រឡាញ់គាត់ទៀតនាងត្រូវបង្កើតភាពឈឺចាប់ដ៏ខ្ពស់បំផុតដើម្បីឲ្យគាត់ទៅឲ្យបានឆ្ងាយវីរៈខ្ញុំសំទោសនាងកាន់រូបថតនោះយ៉ាងទន់ភ្លន់ពាក្យស្មោះស្រឡាញ់ចុងក្រោយមួយនៃបេះដូងដ៏ប្រេះស្រាំឈុតឆាកទី2ការលាគ្នាដ៏ត្រជាក់តន្ត្រីបែបសោកសៅជ្រាលជ្រៅញាក់នីទានព្រឹកថ្ងៃបន្ទាប់សុមាលីបានហៅវីរៈឲ្យជួបជាលើកចុងក្រោយកន្លែងជួបគឺសួនសាធារណៈដដែលពោពេញដោយអនុស្សាវរីយ៍ពីសុភមង្គលវីរៈមកដល់ដោយញញឹមសប្បាយគាត់មិននឹកថាភៀវកំពុងរងចាំសង្រោះគាត់ទេអូនបងនឹកអូនណាស់បងជួបអូនហើយស្រាប់តែចិត្តបងស្ងប់សុមាលីមិនហ៊ានមើលភ្នែកគាត់នោះឡើយនាងខេសំឡេងជាអ្នកមិនស្រឡាញ់ថែមទៀតវីរៈយើងត្រូវបញ្ចប់រឿងយើងត្រឹមនេះវីរៈភ្ញាក់ផ្អើលអូននិយាយអីទៅមានអ្វីកើតឡើងគ្មានទេគ្រាន់តែអូនពិចារណាហើយជីវិតរបស់បងគ្មានអនាគតអូនមិនអាចបោះបង់អ្វីដែលបងរិទ្ធីផ្ដល់ឲ្យបានទេពាក្យទាំងនោះជាពាក្យមិនពិតនាងជាអ្នកខ្លាញ់តែលេងដើម្បីឲ្យគាត់លះបង់បេះដូងនាងកំពុងត្រង់ទ្រាកខ្លាំងបំផុតវីរៈត្រង់ទៅនេះមិនមែនជាអូនទេសុមាលីនិយាយសាច់រឿងពិតមកនេះហើយគឺជាការពិតនាងបង្ហាញមុខនឹងស្មក់ថានាងមិនស្រឡាញ់គាត់ទៀតហើយសូមបំភ្លេចអូនកុំស្វែងរកអូនទៀតនាងដើរចេញដោយមិនងាកមកមើលគាត់ឡើយវាគឺជាពេលវេលាដែលស្ទើរចិត្តនាងបែកជាថ្នែកប៉ុន្តែគាត់មិនដឹងឡើយវីរៈឈររុញដូចជាមនុស្សដែលបានបាត់បង់គ្រប់យ៉ាងឈុតឆាកទី3ស្នេហាគឺជាលៀបអនអសទ្ធិភាពអ្នកឌីទៀនវីរៈត្រឡប់ទៅផ្ទះដូចជាមនុស្សគ្មានព្រលឹងទីនោះដែលធ្លាប់ជាកន្លែងសុភមង្គលបានផ្លាស់ប្ដូរជាជន្លង់ក្តីព្រួយបេះដូងនិងសុបិនអស់ទាំងអស់បានដុតជាធាតុផ្កាខើមើនមិនសល់សុំមោលចំណែកសុមាលីវិញនាងត្រឡប់ទៅផ្ទះរិទ្ធីគាត់ឈររំកានដោយស្នាមញញឹមឈ្នះសុមាលីដោយឆ្លងហ្វុតគាត់ដោយមិនបញ្ចេញពាក្យណាមួយដូចជាតួក្បាច់ដែលគ្មានព្រលឹងនៅក្នុងរាងកាយតន្ត្រីបញ្ចប់វគ្គបែបសោកសៅលន់លប់ញាក់នីទានពួកគេរស់នៅជិតគ្នាតែចិត្តស្ថិតនៅក្នុងព្រំដែនឆ្ងាយជាងមុខមេឃដើម្បីការពារបេះដូងម្នាក់នាងត្រូវបំបាក់បេះដូងពីរជាចម្រោះតាស្នាមរបួសជ្រាវនេះនឹងមានថ្ងៃណាអាចជាសរសៃវិញវគ្គទី11ខ្យល់រងាដែលប៉ះមិនឈប់តន្ត្រីបើកវគ្គស្ងប់ស្ងាត់បង្ហាញអារម្មណ៍សោកសៅនិងឯកោ
និទាននៅវគ្គមុនសូម៉ាលីបានជ្រើសរើសក្លាយជាប្រហែលជាតួអាក្រក់ដើម្បីការពារអនាគតរបស់វីរៈនាងបានកុហកបោកប្រាស់បុរសដែលនាងស្រឡាញ់និងបំផ្លាញបេះដូងគាត់ឲ្យបែកបាក់ស្នេហាដ៏ល្អល្អួតក្នុងអតីតកាលត្រូវបានបំផ្លាញជាប្រពៃណីក្នុងពេលភ្លាតតើស្នេហានោះបានដាច់ចោលហើយឬនៅឬក៏នៅមានភ្លើងតូចៗកំពុងបន្តឆេះនៅក្នុងបេះដូងឈុតឆាកទី1ខែឆ្នាំកន្លងផុតអ្នកនិទានមិនបានយូរឡើយដែលរដូវប្រាំងបានផ្លាស់ប្ដូរទៅជារដូវវស្សាប៉ុន្តែចំពោះប្រតិពីរនៅជិតគ្នានោះពេលវេលាហាក់ដូចជាចាក់ខ្ទប់នៅក្នុងរដូវរងាដ៏ត្រជាក់ជីវិតវីរៈបានធ្លាក់ចុះយ៉ាងខ្លាំងប្លង់រចនាដែលគាត់ធ្លាប់ស្រឡាញ់ត្រូវបានទុកឲ្យធូលីកើតគាត់ក្លាយជាអ្នកស្ងៀមស្ងាត់ផឹកស្រាម្នាក់ឯងនិងគេចវេះពីមនុស្សទាំងអស់ក្នុងខួរក្បាលគាត់បានលាន់តែសំឡេងចុងក្រោយរបស់សូម៉ាលីខណៈពេលនោះសូម៉ាលីបានត្រឡប់ទៅជាជីវិតភរិយារបស់រដ្ឋាភិបាលនាងធ្វើការងារផ្ទះដោយស្ងប់ស្ងាត់ដូចជាមនុស្សយន្តភ្លឺភ្នែកដែលធ្លាប់សប្បាយរីករាយនោះត្រូវបានបំបត្តិទៅប្តីរបស់នាងក្លាយជាអ្នកគ្រប់គ្រងដ៏អង្អាតដែលមើលតាមនាងគ្រប់វិនាទីឈុតឆាកទី2គ្រប់ពូជនៃការសង្ស័យវីរៈគិតថាការឈឺចាប់នឹងសម្លាប់គាត់ប៉ុន្តែในនាមជាស្ថាបត្យករគាត់ចាប់ផ្ដើមគិតជាលុយជីកវិញពេលអារម្មណ៍ចាប់ផ្ដើមស្ងប់គាត់ចាប់ផ្ដើមសង្ស័យពាក្យចុងក្រោយរបស់សូម៉ាលីអូនមិនអាចបោះបង់ជីវិតដែលបងរដ្ឋាផ្ដល់ឲ្យបានទេបានបញ្ជូនសញ្ញាមួយវាមិនមែនសមនឹងនាងដែលគាត់ស្គាល់ឡើយតែសូម៉ាលីដែលស្រឡាញ់អំណាចភាពហ៊ានប្រឈមមុខនឹងប្តីគេអាចក្លាយជាមនុស្សមួយបានមែនទេខណៈពេលនៅរថយន្តរបស់រដ្ឋាបានចូលមកវីរៈឃើញយ៉ាងច្បាស់ថារដ្ឋាចាប់ដៃសូម៉ាលីយ៉ាងហឹង្ហែងសូម៉ាលីមានភ្លឺភ្នែកឃ្លាតនិងស្នូលរន្ធត់មុននឹងបង្ហាញសម្រស់ធម្មតាវិញអ្នកនិទាននោះមិនមែនជាសម្រស់នារីដែលសប្បាយនឹងជីវិតទេនោះគឺជាចក្ខុអ្នកទោសក្របពួកនៃការសង្ស័យបានរីកលូតលាស់ក្នុងចិត្តវីរៈតើនាងកុហកដើម្បីរើសចិត្តគាត់ឬក៏តើនាងកំពុងការពារគាត់ឈុតឆាកទី3ចាប់ផ្ដើមស្វែងរកការពិតវីរៈឈប់នឹងអស់សង្ឃឹមគាត់ផ្លាស់ប្ដូរទាំងមូលចាប់ផ្ដើមសម្អាតផ្ទះវិញនិងរៀបចំគំនិតជាថ្មីគាត់ដឹងថាគាត់មិនអាចសួរសូម៉ាលីដោយផ្ទាល់ទេគាត់ត្រូវការអ្នកជំនួយអ្នកដែលដឹងរឿងក្នុងផ្ទះនោះថ្ងៃបន្ទាប់វីរៈទៅហាងទំនិញតូចកន្លែងដែលអ៊ំមួយដែលជាមនុស្សចាស់នៅបូរីមកយូរនិងគ្រប់គ្រងអ្នកដូចអ៊ំនេះគឺជាភ្នាក់ងារសម្ងាត់ដ៏ល្អតន្ត្រីបញ្ចប់បែបសង្ស័យអ្នកនិទានវីរៈថ្វាយសេចក្តីសង្ឃឹមជាអ្នកមានកិត្តិយសជំរាបសួរអ៊ំខ្ញុំសូមរំខានបន្តិចខ្ញុំសូមសួរអំពីគ្រូស្រាប់ខាងខ្ញុំលោករទ្ធីអ៊ំបានលើកមុខពីលុយនិងសម្លឹងនៅភ្នែកដែលហាក់យល់អ្វីៗទាំងអស់បន្ទាប់មកដកដង្ហើមដោយយោស្រួលអ្នកនិទានឥឡូវនេះវីរៈបានចូលទៅក្នុងភាគីថ្មីបេសកម្មដើម្បីរកឃើញសេចក្តីពិតតើអ៊ំនោះនឹងបន្ត្រាប់អ្វីតែចំណងស្នេហានេះនឹងធ្វើឲ្យមានហេតុការណ៍អ្វីកើតឡើងទៀត
សេចក្តីសង្ខេបចំណុចសំខាន់វគ្គ6-11ក្នុងវគ្គនេះសាច់រឿងបានចូលទៅក្នុងដំណាក់កាលនៃការប្រកួតប្រជែងអំណាចនិងការប្រយុទ្ធភ្លាវអារម្មណ៍យ៉ាងតានតឹងការរលឹកជូននិងការតបស្នងយ៉ាងដាច់ដោលវគ្គ6-17បន្ទាប់ពីត្រូវបានមើលងាយថាជាសម្ភារៈកម្មសិទ្ធិប៉ុណ្ណោះសូម៉ាលីបានបំផ្លាញពីជនរងគ្រោះដ៏អាណោចអាធម្មតែជាស្ត្រីដ៏ខ្លាំងក្លានាងបានរកឃើញភ័ស្តុតាងវិក័យប័ត្រខ្សែថ្លៃបង្ហាញពីការសន្យាខុសនៃប្តីនិងប្រើវាជាវិធានការបដិសេធដើម្បីទាមទារសេរីភាពរបស់នាងមកវិញជាលើកដំបូងសុភមង្គលបណ្ដោះអាសន្ននិងអន្ទាក់នៃការបង្ហួចឈាមវគ្គ8និង9សូម៉ាលីបានប្រើសេរីភាពថ្មីដើម្បីចាប់ផ្ដើមជីវិតជាមួយវីរៈពួកគេបានរស់នៅក្នុងសុភមង្គលដែលមិនបង់សេចក្តីស្រឡាញ់ជាលើកដំបូងប៉ុន្តែសុភមង្គលនោះមានអាយុកាលខ្លីឫទ្ធីដែលជាសត្វឆ្កែបាក់ជឿនបានឆ្លៀតឱកាសបញ្ចប់គំនិតរបស់គេដោយគោះរូបភាពទំនាក់ទំនងរបស់ពួកគេនិងប្រើវាជាអាវុធធ្វើអំពើអាក្រក់គាត់បានយកអំណាចត្រឡប់មកវិញដោយកាន់កាប់បំផ្លាញជីវិតសូម៉ាលីនិងអនាគតការងាររបស់វីរៈការលះបង់ដ៏ឈឺចាប់និងការជ្រក់ចូលក្នុងភាពដោយផ្កាឈូកក្រោមទឹកវគ្គ10និង11ដើម្បីការពារវីរៈពេលនេះសូម៉ាលីសម្រេចចិត្តធ្វើការលះបង់ដ៏ធំបំបែកបេះដូងគេដោយពាក្យស្នេហ៍ក្លែងក្លាយនាងស្ថាបនាខ្លួនជាស្ត្រីលោភលន់ដែលមិនចង់បោះបង់ជីវិតសុខស្រួលដើម្បីឲ្យគេបាត់បង់ស្រឡាញ់នាងការបែកបាក់ដ៏ទឹកភ្នែកនេះបានធ្វើឲ្យវីរៈទម្លាក់ក្នុងភាពឈឺចាប់និងឆ្ងាយចេញពីជីវិតខណៈដែលសូម៉ាលីក៏ត្រូវត្រឡប់ទៅរស់នៅក្នុងជីវិតដោយតុក្កតាដែលមិនមានស្មារតីម្ដងទៀតពេលវេលាបានកន្លងផុតវីរៈចាប់ផ្ដើមសង្ស័យពីសេចក្តីពិតខាងក្រោយនៃការបែកបាក់និងសម្រេចចិត្តស៊ើបអង្កេតដោយខ្លួនឯងការវិភាគចំណុចគួររៀននិងមិនគួរធ្វើតាមចំណុចល្អគួររៀន 1. ការហ៊ានឈរជើងដើម្បីសិទ្ធិរបស់ខ្លួនរៀនពីសូម៉ាលីទោះស្ថិតនៅក្នុងស្ថានភាពដ៏អាស្រ័យយ៉ាងណាក៏សូម៉ាលីបានប្រើប្រាស់ភាពខាងក្នុងនិងស្មារតីឆ្លាតវិត័យដើម្បីយកសេរីភាពវិញពីភាពជាទោសរបស់នាងនេះជាបទបង្ហាញពីការធ្វើឲ្យខ្លួនឯងមានអំណាចលើជីវិតខ្លួនឯង self empowerment 2. ការលះបង់ដើម្បីការពារញាក់ដែលខ្លួនស្រឡាញ់រៀនពីសូម៉ាលីក្នុងវគ្គទី10សូម៉ាលីបានបង្ហាញអំពីសេចក្តីស្រឡាញ់ដោយជ្រាលជ្រៅធំដោយព្រមទទួលការឈឺចាប់ដើម្បីថែរក្សាអនាគតវីរៈនេះជាគំនិតអំពីសេចក្តីស្រឡាញ់ដែលមិនចេះគិតខ្លួនឯងទោះជាវិធីនឹងមិនមានភាពត្រឹមត្រូវក៏ដោយ 3. ការប្រែសេចក្តីស្មោះក្នុងការចេញពីគ្រោះថ្នាក់ផ្លូវអារម្មណ៍រៀនពីវីរៈនៅវគ្គទី11វីរៈបានចាប់ផ្ដើមចេញពីភាពដូចមនុស្សបាត់ស្មារតីដោយដោះចេញពីអារម្មណ៍អវិជ្ជមាននិងប្រើអំណាចនៃការគិតយល់ស្មារភាពដើម្បីចាប់ផ្ដើមស្វែងរកសេចក្តីពិតវាជាគន្លឹះសំខាន់ក្នុងការកែលម្អជីវិតអំមាចមិនគួរធ្វើតាម 1. ការប្រើការគំរាមកំហែងដើម្បីដោះស្រាយបញ្ហាសូមរៀនពីឫទ្ធីនិងសូម៉ាលីសាច់រឿងបង្ហាញយ៉ាងច្បាស់ថាវិធីអំពើមិនស្របច្បាប់ដូចជា blackmail មិនមែនជារបៀបដោះស្រាយបញ្ហាទេវាជារបៀបបង្កជំងឺនៃការឈឺចាប់និរន្តរ៍ 2. ការបំពានដោយពាក្យក្លែងក្លាយសូមរៀនពីសូម៉ាលីទោះជាមានចេតនាល្អក្នុងការការពារញាក់ស្រឡាញ់ក៏ដោយការបោកប្រាស់ដោយពាក្យឯក្លែងក្លាយបានបំផ្លាញជីវិតវីរៈពេលខ្លះពាក្យក្លែងក្លាយល្អក៏អាចធ្វើឲ្យមានវិបត្តិដូចគ្នា 3. ការសងសឹកដោយមិនមានអាណិតសូមរៀនពីឫទ្ធីការឈ្នះវិនឫទ្ធីបានប្រើអំណាចលើលំពួរដើម្បីរឹតបន្តឹងជីវិតសូម៉ាលីនិងកំទេចសេចក្តីថ្លៃថ្នូរនាងនេះជារូបភាពនៃមនុស្សដែលគិតតែពីជ័យជំនះខ្លួនឯង
ដោយមិនគិតដល់មនុស្សជុំវិញ